កាកបាតក្រហមកម្ពុជាបានថ្លែងអំណរគុណទៅដល់សម្ដរបរជនដែលបានចូលរួមចំណែកបផ្ដល់នៅថវិកាបរិច្ចាគថវិកាដើម្បីទ្រទ្រង់ដល់ដំណើរការសកម្មភាពរបស់កាកបាតក្រហមកម្ពុជាតាមរយៈកិច្ចពិធីនីឱកាសខូបលើកទី60ទិវាពិភពលោកកាកបាតក្រហមអតិច័ន្ទក្រហម8ឧសភាឆ្នាំ2023ក្រោមប្រធានបទរួមគ្នាជាមួយកាកបាតក្រហមកម្ពុជា បានតាមបរិញ្ញាបត្រសង្គមដែលសរុបថវិកាមកដល់ពេលនេះគឺមានចំនួន13លាន800,000 18,592ដុល្លារសហរដ្ឋអាមេរិកសម្តេចកិត្តិព្រឹទ្ធបណ្ឌិតមនោនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានក្រាបថ្វាយបង្គំអំណរព្រះរាជគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះប្រការណាប្របាទសម្តេចព្រះបរមនីតនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជា សម្ដេចព្រះមហាក្សត្រនៃរដំមូនីនេតសេនុព្រះរាជរាជមេដាជាតិខ្មែរចេះទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតហើយព្រះអង្គទាំងទ្វេបានប្រោសព្រះរាជពិធធម្មព្រះរាជទ្របដល់កកបាតក្រហមកម្ពុជាតន្ទឹមគ្នានេះនោះសម្ដេចកិត្តិប្រិមបណ្ឌិតក៏អរគុណទៅដល់សពរជនចិត្តឆ្ងាយទាំងអស់គ្រប់ majithan ដែលបានឧបត្ថម្ភថាវិការដល់នឹងសម្ភារៈដល់កកបាតក្រហមកម្ពុជាឲ្យគិតមកដល់ថ្ងៃនេះគឺសរុបសពរជនមាន997អង្គនេះ នឹងទទួលបានมูลนิธิសរុបសមមូលជាតឹកប្រាក់ដុល្លារ13លាន801,8592ដុល្លារអាមេរិករួមជាមួយរថយន្ត pickup ម៉ាក Ford Ranger XLS ឆ្នាំ2022ពណ៌ស1គ្រឿងរថយន្តម៉ាក Hyundai VIP 7កៅអីឆ្នាំ2023 1គ្រឿងរថយន្តដឹកជញ្ជូនចំណុះ2តោនកន្លះម៉ាក Isuzu ឆ្នាំ2023 1គ្រឿង មតតវ៉ាគីសេនី10គ្រឿងមួកសវត្ថិភាព500គ្រឿង500មួកបន្ថែមទៀតការចូលរួមគ្រប់គ្រងរបស់សពប្រជាជនទាំងអស់គឺជាសក្កិភាពនៃការស្រឡាញ់និងការជឿជាក់ចំពោះកកបាតកងក្រហមកម្ពុជាក្នុងប្រតិបត្តិការមនុស្សធម៌ស្របតាមពាក្យស្លោកអ្វីៗដែលគ្រប់យ៉ាងដែលយើងធ្វើគឺចាញ់ពីបេះដូងកកបាតកងក្រហមកម្ពុជានឹងចាត់ចែងប្រើប្រាស់មូលនិធិនិងសម្ភារៈដែលទទួលបានពីសពប្រជាជនដើម្បីជួយសម្រាលការលំបាក ដល់ប្រជាប្រដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតប្រកបដោយទំលាភភាពនិងកេណេន័យភាពនិងបដិញ្ញាចិត្តយ៉ាងមុតមុះមុតនៅក្នុងការរួមចំណែកលើកកម្ពស់បរិញ្ញាប័ត្រសង្គមដែលមនុស្សគ្រប់រូបរូបត្រូវទទួលបានដល់ការគោរពការទទួលស្គាល់ពីសង្គមការផ្ដោលអំណាចនិងផ្ដោលឱកាសចូលរួមកាងារសង្គមនិងទទួលផលពីការបិវត្តដោយគ្មាននរណាម្នាក់ត្រូវបានຕົកចោលនោះទេ